dây pi chỉ vật rồi bao mình nuôi dưỡng cái hai tham miên mèng côn sầm khăn sầm rạp chỉ vật nâng miền buồn anh nâng chùm nước khai nhở ti mũi cái hai thanh niệm mẹ cái hành nặng mèng côn cao lang màu hói trời ca ao chmua bật đạ chmua khó mình nuôi nâng miền bậc nô là cọ bên này sai là cọ việt miến bậc nô là cọ việt tiên nhở đạ chmua hạt cọ tranh tới là cọ sọt thằng ấy nơi bậc tiên chỉ pon tên là đạ chmua pre tới là cọ khó chụp bạc kế đó nhở nơi bậc tiên chấn có cái bậc can đấyแต่đạ chmua pre tới là cọ ọt bàn này chẳng cả đạ chmua cái son là mót tha chỉ mèng côn mùiตีปีเกหาทาเกษะเมียงกุลหรือเจดาเมียงกุลมนุษย์มันเนี่ยเติมเมียงกุลกากัดเกาสอบประกอบสไรโดยจีกาเกิดล้างเกทวยพิธีตะเละเจกรานหรือก็พิธีประกอบโกนหรือก็พิธีจันไข่โกนจันไข่ใจไอ้เบอร์พิธีตั้งนู้มันบานทวยเตะกิตกสอบดอยเวงเติร์ดอนกิทวยพิธีเกาจุกเกาจุกคือเกาสอบหรือก็เกาตัวบุญเนี่ยคอมเมนต์ได้เกหาเกาจุกเกาสอบประกอบสไรไอ้เบอร์สันเจพิธีนูรมลองมันบานทั่วเตี้ยกยมมาทั่วทั้งไงกาดังไม่กัดเกาสอได้กัดเกาแก่ใสไอ้ดอลตะเปียพิธีตีใบแก่หาธาเกหะในเวสนะตีใบแก่หาธาเปียปีหะเมียงกุลคือการเรียบจอมมาเปียปีเกธามนุษย์มันเนี่ยเบอร์ยังเรียบกาทั่วสลายมาชน้ำข้อมาชน้ำบรรตกดะโกนใจเรียบกาประเดี๋ยวปนตะข้อมาชน้ำนั้นมาจีบัดยืนนั้นสควอเทียบจูจอดได้นะโยมเขาอนาคตเป็นประเดสารีเป็นมวยจีบัดบัดโดยชนะเขาเก็บประหยัดนะวิจิเมียงกุลมวยสำหรับจีบัดได้ดาวแต่เมียงกุลตีบ้วนเกหาทัดเกหะในเมียสนะเมียงกุลคือกาโจลมันในขนมเตะบาตามจุ่มเนื้อเมียนอธิปโลแมนโดยประหานุไทยลกทาลกสำได้บันนี้ประปุ๊บนะโยมมนนังเฟื่อวัดมนนังเฟื่อไปเฮียลกเอาสำได้ตีสันลกไอ้เรื่องมือตีมือใดสันบ่ใดนั่งมันละอเมียนกระดีใดนั่งเมียนอปัตตะเวหไอ้มันสู้คือทาทุยมันกาเตสมัยปองเจ็ดตรักกันสบายเพลียงแต่กราดักขังตะบงดามโป๊ดด้วยจะเหมือนเตอดักขังเล็กดามโป๊ดด้วยจะได้เหมือนสะอาดดักขังเชิงดามโป๊ดด้วยจะได้เพียงพองดักขังการดามโป๊ดพลังพอเพลดบานพองเท้าได้ดักคอกระไรก็อดการได้เห็นไหมเวียนเมียนจังบ้านโลกเอาสำแดงตีมนนังถือวัดมนนังถือไปเฮียสมไปแต่นโกกับบัลลัวัดเท่าระบองปองน้องอ่ะการติดการจินโกแต่บ้องก็จะได้เจยภูมิได้เวียนเมียนสัตว์นั่งดังคำสัตว์โตโตโดยจิตเตาโดยจิตคลาดดังคำสัตว์โตโตเอาแต่สัตว์นาโจดอดได้แต่นั่งคือสัตว์พมรอเลงคือเนี่ยโดยเฉพาะเมียนไอไซหมองเจตังกุยมือได้แต่นั่งเอาแต่สัตว์นารถมาดอแต่นั่งคือสบสบายมองสัตว์นาดังคำไอเวดโดจัดเลงคำไปตลอดตัวไปเนาะมันละหายบานเจียบเรียนเจียบดเซ็งตลอดตั้งเรียนจิตเทียนนี้บานสิทธิ์บานไอไซจึงออลทานเนตได้แต่เนตได้เจียบภูมิแต่ทั่วจีบแวงทั่วจินโกตึ้งเวียนหนึ่งจุ่มร่องจุ่มรานกันนักครั้งที่บำพดเปรี้ยมาประสบแต่นั่งจิกจินโกระบบเปรี้ยมาการนั่งนมองยังมีเรื่องรายโฮไฮมาเป็นเรื่องใดจังหายได้แต่เจ้าได้แต่จุ่มนี่บ้านเกถากาเหมือนได้เลือกเตียทำไมกาซองเตียทำไมนี่วิเมียนอติโพลดอยชีวิตมนุษย์วิเมียนตังปิจารณ์ตีมวยเบอร์ในเย่ปิกาเรือได้เก็บประหยัดได้ต่างหากนี่ได้เกี่ยได้อย่าปกจ้าแต่ปกจ้าเมียนดอกใบยางไงđóนะได้ต่างหากนี่เมียนต่างหากนี่ได้อย่าปกจ้าได้เมียนปลายตึกกัดปิดทบงเตยเชิงปิดเชิงเตยทบงเป็นเล็กเตยการได้เช่ได้เพียงได้พองไปตามขบวนระเบียบตามโบราณเกี่ยกู้ใบกะลากะลานี่เนยแต่เนี่ยลางเศรษฐีกะลาแต่เนี่ยเนยแต่เนี่ยลางเนี่ยโทมากะลาแต่เนี่ยเนยแต่เนี่ยชื่อจราเกี่ยกู้เลยได้กะลานังเตียนนี่การเรือตีมวยตีปีการเรือทั้งไงแค่ดังไปทั่วเตียบเรือทั้งไงนาจอมโจกใจทั่วแต่ปพนละอโรซีเมนบ้านเบอร์เรือตั้งเวมันจอมทั้งไงละอวิจัยแต่เมียนการละกรรมละก็โดยโยมทั่วเชิงจะแกนเชิงชนังจองเพื่อเบอร์โยมโจประกัดเรื่องแบบนั่งแช่ตั้งละอสรุลจองเพื่อนั่งเล่นทั่วตำนานตั้งบ้านสรุลและดำสโลก็เชิงไงไปถ่ายโจตั้งตะบงติ๊กเล็กนี่ติ๊กเล็กนู่นจังแบบพนมันละอแอมสวนดำใบคลาวจังไงไงสมัยเนี่ยเพลงเนี่ยสลับปะละเขาทำไมก็ได้เหมือนเตยเล่นเตยนั้นเมียนแบบพนละอทวายครูสมตึกสมได้ให้เตยเล่นเตยรุนลุ้นอดเมียนชัวต่ออดเมียนไอ้เด้ไอ้เบอร์ตะดอยจึงเงยจึงงางอดปานเรียบจอมสมตึกสมได้เสียแบบเตยเล่นเตยเมียนแบบพนมันละอการแหกเช่การแหกจ๊อกดัดใส่จะไปก็เมียนดัดใช้อัมพลีก็เมียนคนมาเส้นเพลิงก็เมียนเล่นละละโอนชัวเคลียก็เมียนสอบแบบอย่างโดยเฉพาะหายพิธีแต่งออกมันอาจเลี้ยบองเจ้าเต้โดยประปุตจังขนมศาสนาประปุตมนนังทั่วพิธีไอ้มวยบอกไอ้เรื่องเปลส้มใบแต่กระไรสมาธิกระไรทั่วทัดล้องคนโลกท่าเหมือนแม่นเช่นแต่เตยทั่วแต่นาก็บานได้เต้คือเรื่องตีตั้งเรื่องตีกระไรฉบับหลอนนะกระไรคลาอะมนุษย์เบียดเบียนชิดแดนได้บอกเกโดยเฉพาะหายบานจิตาการเรื่องได้ก็เมียนมาจ้าได้ดาวบอกเกได้
ហើយបានរើសពេលវេលានិយាយពីពុទ្ធសាសនាថាពេលណាក៏ពេលល្អដែរធ្វើពេលណាក៏បានដែរប៉ុន្តែពុទ្ធប្រសូតក៏15កើតត្រាស់ដឹងក៏15កើតព្រះនិព្វានក៏15កើតសិតថ្ងៃពិសេសទៀតបើមើលតាមក្បួនថ្ងៃប្រសូតថ្ងៃត្រាស់ដឹងថ្ងៃនិព្វានសុទ្ធតែថ្ងៃពិសេសអស្ចារ្យអញ្ចឹងព្រះមិនក៏ចំតាថ្ងៃល្អញោមមើលឃើញណាដូច្នេះហើយរឿងដែលវាល្អវារត់តាមកលាល្អរបស់គេចឹងហើយហើយដល់ពេលបន្ទាប់មកទៀតរើសឈើខ្លះដែលអាត្មាថាមិនអញ្ចឹងវាមានឈើពំសបកវាមានឈើតសបដូលធ្លាយវាមានតសជ្រូកតដោះវាមានតសមន់កាយហើយវាមានតសដកអណ្ដាតហើយពេលធ្វើទៅជើងកាលជាងនឹងដាប់តណាត់ខុសវាយដៃគោលបញ្ចូលចេះមួយវាជាអតិពលមិនល្អមិនស្អាតទាំងទៅវាអាចប៉ះពាល់អតិពលដល់ម្ចាស់ផ្ទះមួយទៀតបើយើងនិយាយពីគេហៅថាទេវតាមានពីរប្រភេទមួយរុក្ខទេវតាមួយកន្ធពទេវតារុក្ខទេវតានៅដើមឈើណាបើគេកាប់ដើមឈើនឹងហើយរុក្ខទេវតានឹងទៅវាមានតែដើមឈើផ្សេងទៀតលែងនៅនឹងហើយប៉ុន្តែកន្ធពទេវតានៅដើមឈើណាល្អឈើណាក៏អូបបើគេកាប់ដើមឈើនឹងយកមកធ្វើផ្ទះទេវតានឹងមកតាមមកនៅជាមួយឈើគេនឹងคล้ายជាជំនាញផ្ទះបើគេយកឈើនឹងមកធ្វើជាទូកងទេវតានឹងមកនៅទូកងคล้ายជាជំនាញទូកបើគេយកឈើនឹងមកធ្វើអាទេសមកធ្វើឡានអីឈើទេវតានឹងមកคล้ายជាជំនាញអាទេសនឹងពួកកន្ធពទេវតាកន្ធពទេវតាកើតនៅក្នុងដើមឈើកន្ធពនេះមាន10ប្រភេទទៀតមានកើតនឹងផ្លែកើតនឹងស្លឹកកើតនឹងផ្ការរហូតដល់មាននៅក្នុងខ្លួនមនុស្សយើងក៏មានទៀតមានរឿងរ៉ាវច្រើនប៉ុន្តែកន្ធពទេវតាគឺជាប្រភេទទេវតាកាចដែលយើងរាប់ទៅពួកទេវតាស្លូតមាន3មានភូមិទេវតាមួយរុក្ខទេវតាមួយអាកាសទេវតាមួយនិងពួកស្លូតពួកភូមិទេវតាគឺពួកម្រេងគង្វាលពួករុក្ខទេពួកអដែងរុក្ខទេវតាគឺពួកប្រព្រៃហើយក៏ពួកអាកាសទេវតាគឺពួកទេវតាលើអាកាសពួកនឹងស្លូតប៉ុន្តែពួកកាចកាន់ថាពោវាកាន់ថាពីវាពួកជំនាញផ្ទះកំភ័ណ្ឌដូវាកំភ័ណ្ឌឌីវាពួកអរិយទឹកហើយអាសរោវាអាសរីវាពួកអសលយៈខោវាយៈខៃវាពួកអព្រេងបិសាចដើរស៊ីពេប្រលប់ពួក4ហ្នឹងកាចប៉ុន្តែពួក4ហ្នឹងមិនអាចធ្វើអីយើងបានទេនៅពេលណាកូនណាមានធម៌កតញ្ញូកូនណាថែរក្សាម៉ែឪចេះមានបរតនត្រ័យគោរពព្រះគោរពមេត្តាបិតាពួកហ្នឹងតាមថែរក្សាយើងប៉ុន្តែបើយើងមិនដឹងគុណម៉ែមិនដឹងគុណឪមិនដឹងចាស់មិនដឹងទុំមិនដឹងសិលមិនដឹងទានទេបន្តិចកូនឈឺបន្តិចជ្រូកឈឺដាក់គោងាប់គោដាក់ជ្រូកងាប់ជ្រូកវាជន់បន្ថែមដែលគេហៅថាទេវតាបារាមុខពួកនេះបើយើងគ្មានធម៌ទេវាបៀតបៀនយើងអញ្ចឹងពួកទេវតានៅលើផ្ទះនេះវាខ្លាចបំផុតបើយើងដឹងគុណម៉ែឪចេះមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪពួកនឹងថែអាសាយើងបំផុតយើងអត់នៅផ្ទះសោះមានចោលប្រុងមកលួចពួកនឹងប្រែកាឡាធ្វើម្ចាស់ផ្ទះដើរបោះសម្រាមពេញនឹងចោលគាត់ថាអញស្មានតែអត់មនុស្សឥឡូវមានមនុស្សរត់ទៅវិញបាត់យកកដាលត្រៀតប្រុងចូលមកលួចស្រាប់តែឃើញម្ចាស់ផ្ទះដើរអង្គមអត់ជាគៀនធ្វើអីតាមពិតម្ចាស់ផ្ទះដេកគ្មានដឹងហ្មងពួកអមនុស្សហ្នឹងគេនិមិត្តការពារចឹងធនកសិទ្ធិហើយគាត់មានអមនុស្សនៅការពារផ្ទះគាត់ពេលគាត់អត់នៅនរណាចូលទៅលួចអីក៏ពួកអមនុស្សហ្នឹងដេញមកវិញដែរអញ្ចឹងជួនកាលម្ចាស់ផ្ទះអត់នៅផងប៉ុន្តែហៅទៅលឺឆ្លោយញោមដែលមាននៅស្រុកហ្នឹងខាងថ្នោតកំពង់អាស័យនៅមានណាញោមម្ចាស់ផ្ទះមិននៅក៏ដោយស្រែកហៅទៅលឺឆ្លោយចូលមករត់វាអត់ឃើញណែវាមានណាអញ្ចឹងហើយជួនកាលដើរមកឃើញម្ចាស់ផ្ទះនៅផ្ទះចោលលួចអីអត់បាននឹកថាអញស្មានតែអត់មនុស្សផ្ទះហ្នឹងទៅថ្ងៃណាក៏មានមនុស្សតាមពិតម្ចាស់ផ្ទះអត់នៅផងមានរឿងមួយទៀតភ្លើងឆេះពីចក្រានចិត្តដល់អញ្ចាំងហើយម្ចាស់ផ្ទះកំពុងដេកហ្នឹងនៅកំពង់អាស័យដែរមកកេះថាឡើងឆេះផ្ទះឡើងហើយឡើងហើយម្ចាស់នឹងងើបឡើងទៅស្អីឆេះផ្ទះណាអញដេកកំពុងលក់ពីណាមកដាស់មិញហ្នឹងស្រាប់រត់ទៅមើលចក្រាននៅតែមកចាអាមទៀតដល់កន្លែងឆេះគិតទៅនឹងជាណានឹងហើយជាជំនាញផ្ទះដែលថែអាសាពួកកាចមួយទៀតដែលយើងហៅថាយៈខោយើងហៅថាកំភ័ណ្ឌដូវាកំភ័ណ្ឌឌីវាយើងហៅថាពួកអរិយទឹកពួកហ្នឹងនៅដែនទឹកពួកហ្នឹងវាងាយចាប់ជើងយើងបើយើងចុះក្នុងដែនវាគេហៅថាជើងកបចាប់ជើងដោយសារអីដោយសារយើងអត់ចេះទេវធម៌វាធ្លាប់ចាប់ប្អូនប្រពោធិសត្វហើយដល់សួរថាហេតុបានឯងចាប់ព្រោះប្អូនឯងអត់ចេះទេវធម៌តែចេះទេវធម៌ទៅលែងបៀតបៀនហើយដល់ពួកអយៈខោវាយៈខៃវាដើរស៊ីពេលល្ងាចនេះសម្ដេចជួនណាត់ថាពីណាមិនជឿលោកជឿលោកថាមានឪពុកកូន2នាក់មកដេកនៅសាលាឈរទៀនណាហ្នឹងវាប្រុងទៅចាប់ស៊ីវានៅលើធ្នឹមសាលាហ្នឹងដល់វាប្រុងចាប់កូនវានឹកថាបើឪហ្នឹងមានព្រំវិហារក្របលើកូនចាប់កូនអត់បានទេបើអញ្ចឹងរយអាកតិចព្រុយស៊ីហ្នឹងទៅលើចំោះកូនចិចកូននោះវាក្តាស់ផ្ដាសាយឆែតឪពុកជាជូនពោជាស្បើយទៅកូនជាទៅស្បើយទៅហើយដល់តែអញ្ចឹងទៅគេថាអូឪនេះមានធម៌ស្រឡាញ់កូនណាខ្លាចតែកូនឈឺបើអញ្ចឹងចាប់កូនគេមិនបានទេព្រោះធម៌ព្រំវិហារហ្នឹងវាជាលបងការពារជាប់ហើយចាប់ឪស៊ីវិញបើកូននឹងគ្មានធម៌កតញ្ញូបានឪស៊ីតែមកយកអាកតិចឈើរយដាក់ចំោះឪវិញម្ដងអាឪនឹងក្តាស់ឆែតកូនថាងកាលអញក្តាស់ឲ្យពរអញឥឡូវឲ្យពរឪវិញជាទៅស្បើយទៅជាទៅ
អាយៈវិថាហីបើគេមានធរកតញ្ញូចំពោះឪគេចឹងដែរចាប់ស៊ីអត់បានទេចឹងកុំចាប់គេកុំបៀតបៀនគេទុកឲ្យគេរស់ចោះពីព្រោះម្ដាយឪពុកមានព្រំវិហារជាមួយកូនកូនមានធរកតញ្ញូអមនុស្សមិនអាចបៀតបៀនបានទេពួកទេវតាចាំឈរមើលតែបៀតបៀនកូនកតញ្ញូត្រូវថ្មោងឥឡូវសូម្បីប្រអិនក៏ថ្វាយអង្គមពីលើមកដែរណែឯងមិនក៏មកចាប់កូនកតញ្ញូគេចឹងអត់បានទេចឹងហើយបានជាចាស់ដឹងរឿងហ្នឹងទៅឲ្យទៅលឺចៅក្តាស់ឆែតគាត់ឲ្យពោចៅស្បើយទៅដល់ថាតគ្នាយូរមកទៅវាបាត់អាពាក្យស្បើយឮតែចៅក្តាស់ផែតបោយក្តាស់ឆែតបោយហើយអាត្មាចេះស្ដាប់មិនដឹងបោយស្អីទេតាមពិតមកបញ្ជូនពរឲ្យស្បើយទៅឲ្យជាទៅនេះពួកអមនុស្សកាចមួយទៀតអញ្ចឹងនៅលើផ្ទះនេះបើសិនជាកូនចៅមិនបានដឹងគុណមេត្តាបិតាអមនុស្សហ្នឹងក៏វាធ្វើបាបដូច្នេះហើយយើងគិតមើលទៅវាមានរឿងច្រើនអាថ្ងៃរើសដីនោះក៏យើងមិនដឹងថារើសចំល្អចំអាក្រក់អារើសឈើក៏មិនដឹងចំល្អចំអាក្រក់អាថ្ងៃដែលណែអាតសឈើយកមកហ្នឹងក៏មិនដឹងចំល្អចំអាក្រក់អាថ្ងៃដែលប្រឈរតសហ្នឹងក៏មិនដឹងអញ្ចឹងសរុបទាំងអស់យើងធ្វើទៅមានខុសខ្លះមានត្រូវខ្លះឬក៏ខុសទាំងអស់វាអាចប្រសាទអាខុសក្នុងបានទាំងអស់ដោយសារអីដោយសារនិមន្តលោកសូត្រមន្តថ្ងៃឡើងផ្ទះហ្នឹងពេលដែលនិមន្តប្រសង់មកសូត្រមន្តដើម្បីធ្វើពិធីឡើងផ្ទះនេះបង្ក្រាបអាខុសទាំងអស់នោះអាដីមិនល្អទៅជាល្អវិញអាឈើដែលមិនល្អទៅជាល្អវិញអាថ្ងៃខែដែលរើសមិនល្អទៅជាល្អវិញទាំងអស់អញ្ចឹងបានជាគេធ្វើផ្ទះហើយគេត្រូវនិមន្តប្រសង់មកសូត្រមន្តហ្នឹងដើម្បីបង្ក្រាបអាមិនល្អទាំងនោះឲ្យវាល្អមកវិញអញ្ចឹងពួកទេវតាក៏ថែអាសាមួយវិញទៀតសោតម្ចាស់ទឹកម្ចាស់ដីនៅតំបន់នេះអាចារ្យធ្វើក្រុងពលីអញ្ជើញហៅមកឲ្យទទួលស្គាល់សមាជិកថ្មីឡើងផ្ទះថ្មីភូមិបកបធរនេះតាចាស់ស្រុកនៅទីកន្លែងនេះទទួលស្គាល់ម្ចាស់ផ្ទះថ្មីមួយទៀតសោតទេវតាគ្រប់កន្លែងក៏ទទួលស្គាល់ហើយលើសពីនឹងទៀតព្រលឹងដូនតាម៉ែឪដូនតាយើងក្នុងបៃដកភាគ6ប្រគុណម្ចាស់លេងទៅដើររកកូនលក់ផ្ទះនឹងបាត់ទៅនៅផ្ទះថ្មីមករកតាផ្ទះចាស់រកអត់ឃើញកូនសោះមានអញ្ចឹងមករកតែផ្ទះចាស់ឥឡូវយើងប្រកាសដូនតាដឹងផងបើយើងទៅនៅផ្ទះទីកន្លែងណាឲ្យដូនតាយើងដឹងកលោកគេមករកចំកន្លែងហ្នឹងអញ្ចឹងការសូត្រមន្តឡើងផ្ទះនេះមានអធិពលការពារជីវិតមនុស្សអំពីអន្តរាយផ្សេងជួនកាលទៅយើងទៅនៅចំកន្លែងគេបៀតបៀនណាមិនមែនថាមិនបៀតបៀនទេប្រវត្តិធម៌ដែលលោកសូត្រណាញោមលោកសូត្រអាដានរយៈសូត្រពីដើមពីខុសងទៅអង្គុយទៅនេះអង្គុយទៅនោះចំដែនដីពួកអាយៈកាច4ប្រភេទមិញហ្នឹងដល់ទៅវាចាប់ធ្វើបាបលោកវាយធ្វើបាបលោកខ្លះមករករឿងលោកបានចាក់តឡោកក្បាលឡើងមកទូលព្រះពុទ្ធព្រះអង្គហើយពួកអមនុស្សដែលវាមិនជ្រះថ្លាវាឃើញសាវកព្រះអង្គទៅគង់តាណាវាធ្វើបាបអញ្ចឹងសូមព្រះអង្គអនុញ្ញាតធម៌មួយមេយកទៅសូត្រទៅឲ្យអមនុស្សនៅដែនណាការពារដែននោះថែអាសាភិក្ខុសង្ឃវិញបានព្រះអង្គអនុញ្ញាតឲ្យសូត្រមកហ្នឹងគឺព្រះអង្គបង្រៀនហៅថាអាដានាដយៈសូត្រដែលយើងយកមកសូត្រហៅថាវិបស្សេសចក្រមត្តវិបស្សេសនមត្តចក្រមន្តតាសៈឬក៏អ្នកមោមេហ្នឹងហើយបើកាត់ដោយខ្លីបំផុតសកថ្វាហ្នឹងធម៌ហ្នឹងពរាជាគ្រប់អង្គតែងយកមកឲ្យគេសូត្រក្នុងវាំងដើម្បីឲ្យទេវតាថែអាសាដែរដែលគេហៅថាធម៌ភិនយៈធម៌ភិនយៈនឹងឯងគឺធម៌អាដានរយៈសូត្រនឹងប្រវត្តិមកពីចក្រឡោកបាលមកសុំព្រះនឹងហើយមិនតែប៉ុណ្ណឹងទេញោមមើលសុំបីនគរវេសាល័យអមនុស្សមកបៀតបៀននោះក៏ព្រះអង្គទៅឲ្យព្រះអានន្ទសូត្រប្រក្រាបអមនុស្សនឹងទៅអមនុស្សដែលវាបៀតបៀនក្នុងភូមិក្នុងស្រុកហ្នឹងវាចាញ់ទៅលែងបៀតបៀនក្រុងវេសាល័យបែរទៅជាចម្រុងចម្រើនវិញញោមមើលឃើញទេសុំបីទេវតាសុំបីភិក្ខុសង្ឃទៅនៅក្រោមដើមឈើប្រវត្តិធម៌ករណីទេវតាធុញមិនហ៊ាននៅពីលើលោកដេញលោកនិមិត្តធ្វើខ្មោចលងដេញលោកទីបំផុតព្រះពុទ្ធបង្រៀនឲ្យយកធម៌មេត្តាករណីមេត្តាសូត្រទៅទេវតាទាំងហ្នឹងលែងធ្វើបាបលោកបែរទៅជាគោរពលោកវិញអញ្ចឹងបើអមនុស្សនៅទីកន្លែងនេះជាអមនុស្សកាចម្ចាស់ដីកាចកាលណានិមន្តប្រសងមកចម្រើនព្រះបរិត្តអមនុស្សនេះនឹងថែរក្សាការពារម្ចាស់ផ្ទះនេះវិញអញ្ចឹងណាញោមណាចឹងបានយើងធ្វើពិធីសូត្រមន្តឡើងផ្ទះជាមង្គលទី4អាហ្នឹងមានប្រយោជន៍ច្រើនណាស់ប្រគុណម្ចាស់គ្រាន់តែជួយថែមប៉ុណ្ណេះតាមខ្ញុំកណាធ្លាប់សិក្សាដឹងមក